កាសាណិកជនជាទីមេត្រីជាបន្តយងៀបមច្ាប់បានពីចំនួននៃការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 នៅក្នុងប្រទេសវិញម្ដងដែលកត់ត្រឹមថ្ងៃទី2ខែសីហាឆ្នាំ2022នេះក្រសួងសុខាភិបាលនិងក្រសួងការបរទេសបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសបានចំនួនសរុប15លាន133,896នាក់នេះបើយោងតាមរបាយការណ៍ផ្សព្វផ្សាយរបស់ក្រសួងសុខាភិបាលដែលបានបញ្ដែងប្រាប់ មាន Fresh News កត្រឹមយុបថ្ងៃទី2ខែសីហាឆ្នាំ2022กระทรวงសុខាភិបាលនិងกระทรวงការប៉េជៀតបានចាប់វត្តសង្ការពីកូវីដ -19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15លាន133,896នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10លាន34,5717នាក់២ចាប់ពីអាយុ12ដល់18ឆ្នាំ1លាន84 13261នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំ2លាន81686នាក់4អាយុ5ឆ្នាំ4 56472នាក់5អាយុ3ឆ្នាំដល់5ឆ្នាំ4 4565760នាក់ដល់ like សម្រាប់អ្នកបានចាក់ដុសទី3ចំនួន9លាន7582340នាក់ ដូស្ទី4ចំនួន3,581,114នាក់និងដូស្ទី5ចំនួន4,944,435នាក់នេះបយងតាមរបាយការណ៍ផ្លឹកការពីกระทรวงសុខាភិបាលដែលបំណងព័ត៌មាន Fresh News ទៅទូទៅបាននៃជប់ថ្ងៃអង្គារ